បាទជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះបាទរៀងប្លែកតិចអងប្អូនអេដមីនចុះមកផ្ទាល់តែម្ដងបាទយើងមកបាទថតកូនគោដែលយើងបានមកកាត់សិប្បនិម្មិតតែគោនេះគឺកូនរបស់បាឆារ៉ាឡេបងប្អូនបាទគឺជាពូជគោសាច់បាទយើងធ្លាប់តែបង្ហាញបាទកូនគោបាទប្រាម៉ាន់បាទមកកាត់ជាមួយមេគោខ្មែរតែថ្ងៃនេះបាទរៀងប្លែកតិចអងប្អូនបាទកូនគោនេះបាទបារបស់វាគឺឆារ៉ាឡេបងប្អូនហើយវាទើបតែកើតបានអាយុមួយថ្ងៃទេបងប្អូនបាទហើយទម្រង់បាទរបស់កូនគោនេះយើងមើលទៅបាទគឺវាកាត់មែនទែនបាទកាត់ទៅបា70ទៅ80%បាទពូជឆារ៉ាឡេបងប្អូនបាទគឺជាពូជគោសាច់បាទដែលយើងនិយមហៅថាប្រភេទគោអត់បោកបងប្អូនបាទតែគោនេះគឺជាពូជដែលស័ក្តិសមសម្រាប់យើងអភិវឌ្ឍពូជបាទសម្រាប់តម្រូវការអនាគតបាទដោយសារតែទៅថ្ងៃអនាគតទៅបាទថ្ងៃខាងមុខគឺយើងត្រូវការតែបាទគោសាច់បាទគោដែលយើងចិញ្ចឹមលូតលាស់លឿនសប្តាហ៍នេះក៏មានតម្រូវការបាទគោប្រភេទនេះដែរបងប្អូនបាទសម្រាប់កសិដ្ឋានធំធំដែលគាត់បំពន់បាទបំពន់ទៅសាច់គឺគាត់ត្រូវការប្រភេទគោពូជបែបនេះបងប្អូនដោយសារតែពូជនេះយកទៅបំពន់សាច់គឺវាឡើងសាច់លឿនបងប្អូនហើយសាច់រសជាតិឆ្ងាញ់បាទពូជឆារ៉ាឡេនេះបាទគឺជាពូជដែលមានដើមកំណើតមកពីទ្វីបអឺរ៉ុបបាទក្នុងប្រទេសបារាំងហើយវាមានសម្បុរពណ៌បាទពណ៌សដងខ្លួនវាវែងបងប្អូនហើយសាច់ដុំវាធំបាទសាច់ច្រើនចំពោះគោឈ្មោលពេលពេញវ័យវាមានទម្ងន់ចន្លោះពី900គីឡូទៅ1200គីឡូចំណែកឯគោញីវិញបាទពេលពេញវ័យដូចគ្នាទម្ងន់របស់វាពី550គីឡូទៅ900គីឡូបងប្អូនហើយលក្ខណៈពិសេសរបស់គោនេះគឺវាចិញ្ចឹមធំលឿនបងប្អូនទម្ងន់ធ្ងន់បាទសាច់វារសជាតិឆ្ងាញ់សម្រាប់បងប្អូនដែលចង់អភិវឌ្ឍពូជបាទពូជគោសាច់នេះវាមិនមែនមានតែឆារ៉ាឡេមួយទេបងប្អូនបាទវាមានអាប្រភេទពូជគោអត់បោកហ្នឹងបាទមានដូចជាទីមួយគឺឆារ៉ាឡេ Beef Master Angus Angus ពីដើមបងប្អូនបាទសិតតែជាពូជគោដែលពេញនិយមបាទជាពូជគោសាច់បាទគីឡូធ្ងន់បាទសាច់ច្រើនចិញ្ចឹមឆាប់ធំហើយជាពូជដែលទទួលស្គាល់បាទជាសកលបងប្អូនបាទបងប្អូនឥឡូវយើងងាកមកមើលកូនគោយើងបាទកូនគោបាទទើបតែកើតបានអាយុមួយថ្ងៃបាទតែបាទយាយពីការមាំទាំបាទគឺវាមានសភាពមួយគឺខ្លាខ្លោមមែនតើបងប្អូនយើងបង្កាត់បាទជាមួយនឹងមេគោខ្មែរយើងបាទវាកាត់ល្អបងពូជនេះគឺកាត់ជាមួយនឹងបាហ្នឹងគឺកាត់ខ្លាំងមែនតើដូចអេដមីនបាននិយាយពីខាងដើមវីដេអូអញ្ចឹងបាទវាកាត់ចូលពី70ទៅ80%ហើយតម្រងបាទផែនរបស់វាគឺមកគឺតម្រងគោសាច់មែនបងបាទជាក់ស្ដែងណាហើយយើងនឹងតាមដានបាទមើលតទៀតការលូតលាស់របស់បាទកូនគោដែលកាត់ជាមួយនឹងបាឆារ៉ាឡេហ្នឹងបងបាទអញ្ចឹងយើងនឹងមានធ្វើបាទស្នែងជូនកសិករតែម្ដងបាទសម្រាប់កសិករដែលបានទទួលសេវាកម្មបង្កាត់បាទពូជគោបង្កាត់ស្វានិមិត្តបាទរបស់ BKH ពេលដែលយើងចុះមកបាទជាពិសេសគឺចុះមកបាទថតផ្ដិតរូបភាពវីដេអូជូនដើម្បីបងប្អូនទស្សនានឹងគឺយើងនឹងមានបាទធ្វើស្នែងបាទធ្វើស្នែងជូនកសិករយើងដោយឥតគិតថ្លៃបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទថ្នាំធ្វើស្នែងបាទធ្វើស្នែងកូនគោយើងកុំឲ្យដោះបាទបងប្អូនអាចតំណងមកលេខទូរស័ព្ទឬក៏ឆាតចូលផេកបានតោះឥឡូវយើងទៅមើលការធ្វើស្នែងទាំងអស់គ្នាបាទស្នែងកូនគោយើងធ្វើដោយប្រើប្រាស់បាទថ្នាំលាបនេះបាទអញ្ចឹង
ការធ្វើស្នែងបាទដូចអេដមីនបានបង្ហាញមកជាច្រើនអញ្ចឹងបងប្អូនគឺអត់មានការពិបាកអីទេបាទសំខាន់បាទកូនគោដែលកើតមកបានមួយថ្ងៃគឺយើងអាចធ្វើបានហ្នឹងបងប្អូនបាទនេះកូនគោនេះផ្ទាល់គឺទើបតែកើតបានមួយថ្ងៃទេអញ្ចឹងយើងគ្រាន់តែកាត់បាទរោមដែលដុះជិតគល់ស្នែងហ្នឹងចេញមកហើយយើងប្រើប្រាស់បាទថ្នាំបៀកបាទថ្នាំបាទលាបគល់ស្នែងនេះបាទអញ្ចឹងកូនគោខ្ចីអញ្ចឹងយើងលាបអស់តិចទៀតបងប្អូនបាទយើងប្រើតែមកចុងចង្កឹះបន្តិចបាទយើងបៀកទៅលើគល់ស្នែងវានឹងទៅជាការស្រាច់ចឹងបងប្អូនគោអាយុកាន់តែតិចបាទយើងកាន់តែងាយស្រួលបាទងាយស្រួលចាប់ងាយស្រួលក្នុងការធ្វើវាអត់រើបងប្អូនហើយថ្នាំយើងប្រើប្រាស់អស់តិចបាទប្រសិទ្ធភាពគឺកាន់តែខ្ពស់បងប្អូនបាទសម្រាប់កូនគោដែលអាចធ្វើស្នែងបានគឺអាយុបាទគឺក្រោមមួយខែបងប្អូនតែអេដមីនរីកមែនឲ្យបាទកាន់តែឆាប់ធ្វើកាន់តែល្អបងប្អូនបាទកូនគោនេះស្ដាញ់គឺមួយថ្ងៃគឺយើងអាចធ្វើបានសូមអរគុណបងប្អូនអរគ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់បងប្អូនចាំបងប្អូនត្រូវការថ្នាំធ្វើស្នែងអាចទៅអ្នកដំណងមកបានបងប្អូនគឺយើងមានក្នុងស្តុកសម្រាប់លក់ជូនបងប្អូនកសិករយើងក្នុងតម្លៃមួយសមរម្យហើយបងប្អូនដែលត្រូវការកែលម្អពូជគោប្រមាណបាទពូជគោសាច់បាទបងប្អូនអាចទៅអ្នកដំណងដូចគ្នាមកតាមលេខទូរស័ព្ទឬក៏ឆាតចូលเพจបងប្អូនបាទសូមអរគុណបងប្អូនជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយទៀតបាយបាយ